มื่อខ្ញុំសូមជំរាបសួរដល់បងប្អូនទាំងអស់ទីនឹករលឹកខ្ញុំបាទឈ្មោះច័ន្ទយឿនហើយជាឈ្មោះពិតប្រាកដកំណើតកើតជានៅខែ4ថ្ងៃអង្គារ1945កើតនៅភូមិចាស់ឃុំតាំងប្រាំងស្រុកជើងព្រៃខេត្តកំពង់ចាមតាទួតខ្ញុំឈ្មោះតាម៉ៅយាយពិនតាបង្កើតឈ្មោះតាម៉ៅច័ន្ទយាយអ៊ុយឪពុកបង្កើតឈ្មោះច័ន្ទចនម្ដាយឈ្មោះខឹមចែមចែកឋានអស់ហើយអ្នកទាំងអស់នោះបងប្អូនទាំងអស់មាន8នាក់មួយឈ្មោះច័ន្ទជឿនចែកឋាន2ច័ន្ទយឿនគឺខ្ញុំនេះ3ច័ន្ទយេងនៅរស់ស្រី4ច័ន្ទយេតស្រីនៅរស់5ច័ន្ទធីប្រុសចែកឋាន6ច័ន្ទរស់នៅរស់ស្រី7ច័ន្ទយឹមចែកឋាន8ច័ន្ទយួននៅកូនពៅនៅរស់ខ្ញុំមានកូន6នាក់ជាមួយនឹងប្រពន្ធខ្ញុំឈ្មោះអ្នកស្រីព្រាបមនីកើតថ្ងៃអង្គារខែ4ឆ្នាំ1947គាត់បានរាជចាកលោក2019កូន6នាក់និងខ្ញុំច័ន្ទយឿននិងព្រាបមនីរៀបការតែម្ដងគត់នៅឆ្នាំ1971កូនទី1ឈ្មោះច័ន្ទឈីណាកូនទី2ឈ្មោះច័ន្ទចៃណនកូនទី3ច័ន្ទកុសលកូនទី4ឈ្មោះច័ន្ទសំណាង5ច័ន្ទវាសនាកើតនៅឆ្នាំ1980នៅខ្មែរថៃនៅព្រំដែនកូនទី6ឈ្មោះច័ន្ទរ៉ូមែល1982នៅហ្វីលីពីនខាមសប្តាហ៍ថ្ងៃអ្នកទាំងអស់នោះបាននៅសហរដ្ឋអាមេរិកនឹងឆ្នាំ1983ប្រពន្ធខ្ញុំលោកយាយព្រាបមនីគាត់មានឪពុកឈ្មោះព្រាបសងលោកយាយស្រេងប្រាក់មានបងប្អូន4នាក់កូនទី1ឈ្មោះព្រាបកំសុនទី2បងស្រីឈ្មោះព្រាបកំសាតម្ដាយមុនគឺកូន2ម្ដាយទី2ឈ្មោះលោកយាយស្រេងប្រាក់មានកូនស្រី2នាក់ទី1ឈ្មោះព្រាបម៉ាច់នៅរស់សប្តាហ៍ថ្ងៃមានសល់កូនប្រុស2នាក់ឈ្មោះអែលសុផាណូនិងកូនទី2អែលសុផាណានៅស្រុកខ្មែរសប្តាហ៍ថ្ងៃមានកូនស្រី2ប្រុស1នៅសៀមរាបតាច័ន្ទយឿននិយាយព្រាបមនីមានចៅទាំងអស់22នាក់យោយទី1ឈ្មោះរាំងសីទី2ឈ្មោះច័ន្ទនិកាទី3ឈ្មោះខេស៊ីទី4ឈ្មោះបញ្ញាទី5ឈ្មោះគីអូនីទី6ឈ្មោះម៉ូនីកានិងស្រីទ្រីស្តុនចៅប្រុសហេដុនចៅប្រុសអ៊ីតុនចៅប្រុសខីអនចៅប្រុសសានិកាសូនិកាចៅស្រី2នាក់នោះកូនភ្លោះនិងស៊ីវ៉ានីចៅស្រីលីអនហៅតាវលោកកាហៅខ្លាមេតាស្រីចៃទួតចៅទួតទី2ហៅចាយា
កើតមកអំណើតកើតជារបស់ខ្ញុំហ្នឹងហើយគឺខ្ញុំនឹងពិបាកនៅព្រោះកូនអ្នកស្រែយើងពីចំនួនដើមពីសង្គមដើមនឹងវាមិនសូវមានផលអីប្រមាណទេនឹងធ្វើស្រែបានធម្មតាដែរវាមិនជាអ្នកអត់ប្រមាណទេគឺថាមធ្យមនៅគ្រួសារខ្ញុំមានផ្ទះមានអីនៅទូលំទូលាយដែរធ្វើទាហាននៅឆ្នាំ1970ទី1ហ្នឹង70ហ្នឹងខ្ញុំរៀននៅសាលាយើងកំពូលផងនៅព្រៃសរផងពីរហ្នឹងសាលាពីរហ្នឹងខាងហាត់សាលាហាត់ទាហានខ្ញុំអ្នកពីនៅចិត្តគ្នានឹងគេហៅយាយម៉ៅនឹងកន្លែងយាយម៉ៅភ្នំពេជ្រហ្នឹងហៅភ្នំពេជ្រហ្នឹងហើយពិបាកណាបងប្អូនអើយនឹងយប់ឡើងចាញ់ស្មាននេះហ្នឹងរៀបចំចាញ់ឲ្យយប់ឡើងចាញ់ទៅដេកព្រៃនឹងស្ទាក់បាញ់ខ្មែរក្រហមទីយើងដកយកប្រទាយរកក្រោះអានោះគេហៅផ្លូវមកពងស្ពឺមិនហ្នឹងយើងរងតិចខ្ញុំរងថាចូលរបូរនោះវាយចេញឡាហ្នឹងហើយខ្មែរក្រហមវាដកវាដកវាមិនដឹងវាដកទៅណានេះយើងអត់ដឹងដែរពេលជំនាន់នោះមានខ្មែរក្រហមណាផងសបោយួននៅសបោតយួននេះជំនាន់នោះនៅបន្ទាយខ្ញុំស្នាក់នៅបន្ទាយហ្នឹងនៅនេះបើយើងនិយាយទៅនៅកន្លែងម៉ាស៊ីនកិនស្រូវនៅព្រោះនៅយើងហួសចាក់រែក្រោមតិចមកមានម៉ាស៊ីនកិនស្រូវនៅក្នុងរោងម៉ាស៊ីនកិនស្រូវមានកន្លែងនៅមានម៉ាស៊ីនកិនស្រូវនៅក្នុងនោះនៅក្នុងរោងម៉ាស៊ីនកិនស្រូវនោះតាមបាយតាមទឹកស៊ីខាងក្រៅនោះទៅហ្នឹងមិននៅត្រឹមតាំងគោកខ្ញុំហួសពីតាំងគោកតែនៅយើងរំលងត្រៀលចំការលើត្រៀលទៅចំការលើផ្លូវមានផ្លូវមួយទៅចំការលើហើយខ្ញុំនៅខាងអង្គពលលេខ1ហ្នឹងហើយគេហៅអង្គពលលេខ1បាត់យ៉ុងហ្នឹងហើយបាត់យ៉ុង425កាត់សងវាំងសែង425បន្តពីនោះមកទៀតបានមកជុំគ្នានៅភ្នំពេញហើយរួចពីនោះទៅបានចិត្តដាច់ចិត្តចូល74បាទខ្ញុំមានកូនមួយហើយនៅឆ្នាំ72ខ្ញុំមានកូនស្រីមួយឈ្មោះច័ន្ទថៃណាហ្នឹងកូនស្រីមួយហើយកើតបានមួយឆ្នាំហើយនៅ74វាកើតឆ្នាំ72បានមួយឆ្នាំហើយហ្នឹងហើយហើយខ្ញុំបានដំណឹងមួយសៀនុថាចេះសៀនុហ្នឹងគាត់និយាយថាយើងធ្វើសង្គ្រាមហ្នឹងអស់មនុស្សក៏អស់ចាស់ប៉ុន្តែឲ្យសល់ដីហ្នឹងខ្ញុំនៅចាំបានបងខ្ញុំគាត់ខូចបាត់ហើយហ្នឹងបើសិនជានៅគាត់ដឹងដែរថាគាត់ថាគាត់ឮដែរថារឿងសៀនុគាត់និយាយហ្នឹងថាធ្វើសង្គ្រាមហ្នឹងឲ្យស្លាប់មនុស្សចាស់ប៉ុន្តែឲ្យសល់ដីហ្នឹងពីឆ្នាំ65សមាជជាតិហ្នឹងសៀនុថាធ្វើសង្គ្រាមឲ្យស្លាប់មនុស្សដើម្បីឲ្យសល់ដីហ្នឹងហើយដល់ដីក៏មិនសល់មនុស្សក៏ស្លាប់ហើយយកមួយណាបើបងប្អូនចំនួនយើងឆ្នាំ70ទល់75ងាប់ខ្មែរប្រហែលអ្នកហ្នឹងហើយខ្មែរខ្លះងាប់ទល់ឥឡូវហ្នឹងខាងខ្ញុំធ្វើទាហានហ្នឹងទាហានសាធារណរដ្ឋហ្នឹងហើយបែកខាងមកខាងទៀតទៅចូលខ្មែរក្រហមហ្នឹងហើយជាមួយយួនឃើញអ្នកដែលចូលខ្មែរក្រហមទាំងបានស្លាប់វិនិច្ឆ័យអន្តរធានសូម្បីតែពុកមាខ្ញុំពួកម៉ាក់ខ្ញុំដែលរៀនបានខ្ពង់ខ្ពស់នឹងហើយចូលធ្វើខ្មែរក្រហមបានសាក់បានយុះធំដុំរហូតដល់មេបញ្ជាការកងពលអីហើយឃើញនៅតែគេយកទៅសម្លាប់ទៀតឃើញខ្មែរក្រហមអញ្ចឹងយកទៅសម្លាប់ទៀតហើយដល់ខ្មែរលន់នល់សាធារណរដ្ឋហើយវាស្លាប់ដែរវាស្លាប់ដោយសារការបាញ់គ្នាហើយខ្លះហ្នឹងក៏លួចចូលឲ្យគេហៅថាឲ្យដងទៅខ្មាំងទៅ71ដើមហើយទៅជួបយាយហ្នឹងចេះទេកុំអីយកពីដើមហ្នឹងយប់ឡើងដើរលេងយប់ឡើងគ្មានណាដើរលេងបានទេ
តែយប់ឡើងសុកខ្មែរយើងពីឆ្នាំ75ម៉ោង9គេបិទផ្លូវហ្នឹងហើយណាដើរទៅណាមកណាធ្វើម៉េចឲ្យមុនម៉ោង9នោះថាហេតុអីគេហៅគូដេប៉ាហ្នឹងគេបិទផ្លូវអត់ឲ្យដើរទេគេខ្លាចខ្មាំងហ្នឹងហើយខ្មាំងយួនខ្មាំងខ្មែរខ្មាំងអីហ្នឹងយើងមិនដឹងហ្នឹងមនុស្សដូចតែគ្នាណាតែមើលឃើញខ្ញុំដើរវាយយ៉ាងទៅមួយខែជួបគ្នាម្ដង2ខែជួបគ្នាម្ដងអីចឹងទៅនឹងឲ្យសុំមេសុំអីចឹងទៅមកផ្ទះមកលេងផ្ទះអីចឹងទៅមកលេងកូននឹងកូនស្រីខ្ញុំហ្នឹងទី1កើតឆ្នាំ71 72ហ្នឹងចឹងបានថាបាណាជាប់និន្នាការនយោបាយឲ្យមកដល់យើងឆ្នាំ75ហ្នឹងឃើញទេខ្មែរក្រហមបានលុកលុយប្រទេសកម្ពុជាហើយជាពិសេសខ្មែរក្រហមគេហៅថាវាគ្រប់គ្រងនៅប្រទេសខ្មែរយើងហ្នឹងខ្ញុំពិបាកយ៉ាងម៉េចហ្នឹងហើយខ្ញុំពិបាកគ្រួសារខ្ញុំនៅពិបាកឃើញទេពិបាកខ្ញុំវាជាប់និន្នាការនយោបាយផ្នែកខាងទាហានហ្នឹងឃើញទេម្ដងគេយកទៅសម្លាប់4ដងហើយម្ដងគេថានេះរៀបចំអីវ៉ាន់ទៅហ្នឹងហើយរៀបចំអីវ៉ាន់យើងដល់ថាស្លាប់កូនកាលហ្នឹងកូន2ហ្នឹងហើយកូន2ស្រី2ឆៃណានឹងឆៃណាហ្នឹងគេថាគេលែងយកទៅសម្លាប់វិញទៅគេថាទុកសិនចាំថ្ងៃក្រោយគេហៅទៅទៀតមានថ្ងៃក្រោយទៀតហ្នឹង76វាហៅទៅមួយសារទៀតវាហៅទៅមួយសារទៀតមកកូនទី3កូនទី3កូនប្រុសទី3ហ្នឹងកូនប្រុសឈ្មោះច័ន្ទកសលកំពុងទៅធ្វើស្រែគេថារៀបអីវ៉ាន់ហ្នឹងហើយរៀបអីវ៉ាន់ឲ្យតែពួកទាហានហ្នឹងហើយពួកទាហានគេយកទៅទាំងអស់តែគេហៅទៅទៀតឲ្យរៀបចំអីវ៉ាន់ទៀតរៀបចំអីវ៉ាន់ប្រពន្ធខ្ញុំនោះក៏រៀបចំអីវ៉ាន់ហ្នឹងរៀបចំអីវ៉ាន់រួចស្រ័យដាក់មុខផ្ទះហើយគេឲ្យអង្គុយចាំហ្នឹងអង្គុយចាំបានតាមម្នាក់មេកងគេហៅមេកងធំហ្នឹងគាត់ស្ទុះស្ទាណាតានោះក៏ហុយគាត់ស្លាប់បាត់ហើយណាតានោះគាត់ត្រូវឪពុកនោះត្រូវឪពុកមីខ្ញុំដែរហ្នឹងហើយបានណាយើងរស់នៅក្នុងប្រវត្តិដែលគេដឹងយើងជាប់និន្នាការហ្នឹងពិបាករស់នៅហ្នឹងហើយធ្វើអីខុសតិចដូចបលាអញ្ចឹងងាកចាក់ឈុចគេដឹងចិត្តខាងហ្នឹងស្គាល់គ្នាក៏វាដឹងគេខ្សឹបខ្សោយគ្នាអានេះធ្វើអញ្ចេះអានេះធ្វើអញ្ចោះហ្នឹងហើយពិបាករស់នៅហ្នឹងហើយអ្នកដែលគេមិនស្គាល់គាត់ទៅស្លាប់អ្នកស្គាល់គាត់ទៅស្លាប់ដល់ឆ្នាំ76ហ្នឹងគេឲ្យរៀបចំអីវ៉ាន់ហើយក៏នឹងអង្គុយចាំមុខផ្ទះហ្នឹងហើយមេកងធំហ្នឹងគាត់ទៅសួរនាំអីទៅឥឡូវឡានពេញហើយគេអត់យកទៅទេឡានពេញហើយចាំថ្ងៃក្រោយខ្នះខ្នែងហើយគាត់ទៅនិយាយមិនដឹងយ៉ាងម៉េចគេថាគាត់ហ្នឹងសកម្មហ្នឹងយើងធ្វើការងារសកម្មណាទី4ហ្នឹងគេយកទៅភាសាទៀតអាហ្នឹងយកមែនតែនប្រហែលភាសាទៀតហ្នឹងពីចោតចេះមានអ្នករាយការណ៍ខ្ញុំហ្នឹងឥឡូវងាប់បាត់ហើយហ្នឹងអ្នករាយការណ៍ដែលថាខ្ញុំហ្នឹងដើរលេងសេរីហ្នឹងហើយព្រោះចំនួនហ្នឹងខ្ញុំហ្នឹងហើយចំនួនឆ្នាំខ្មែរក្រហមហ្នឹងខ្ញុំចេះធ្វើជាងម៉ូតូជាងកង់ហ្នឹងហើយជាងឡានហើយជាងនាឡិកាទៀតដល់រួចទៅគេសួរហើយមិនក៏រាយការណ៍ថាគាត់នឹងដើរសេរីបើគាត់ទៅរត់ឆ្នាំមកអីឲ្យយើងជក់អញ្ចឹងហ្នឹងហើយអានោះទី5ណាគេយកទៅទី5ហ្នឹងទី5មិនគាត់ថាគាត់ដើរសេរីហ្នឹងហើយដល់រួចទៅបានគេលែងមករួចខ្លួនហ្នឹងគេថាចៃណាមិនយកមនុស្សល្អទៅវាយចោលមីឃុំវាថាអញ្ចឹងចៃណាយកមនុស្សល្អទៅវាយចោលអញ្ចឹងបានយើងដឹងថាអានេះពងយកវាយចោលដែរហ្នឹងហើយមានមនុស្សល្អទៅវាយចោលមានល្អមានអាក្រក់ទៀតគេធ្វើល្អក៏យកគេទៅវាយចោលគេធ្វើអាក្រក់ក៏យកទៅវាយចោលជំនាន់នោះអញ្ចឹងបានជំនាន់នេះគេយកមនុស្សណាដែលអត់ចេះយកមកធ្វើការហ្នឹងហើយឃើញអ្នកចេះគេយកទៅសម្លាប់ចោលអស់ខ្ញុំរៀបការតែម្ដងខ្ញុំអត់មានរៀបការពីរដងឆ្នាំ71 72មានកូនមួយនៅសប្តាហ៍ថ្ងៃនៅជាមួយកូនបងឥឡូវនិយាយពីឆ្នាំ79ពួកយួនហើយនឹងរុស្ស៊ីសូវៀតហ្នឹងពួកសូវៀតហ្នឹងវាមកជួយវាយយួនហ្នឹងសូមអស់លោកអ្នកដែលមិនដឹងហ្នឹងសូមឲ្យច្បាស់មិនមែនយួនតែម្នាក់ឯងទេមិនមែនយួនតែម្នាក់ឯងកាលហ្នឹងវាហៅសូវៀត Union ហ្នឹងវារួមជាមួយយួនហ្នឹងព្រោះពីដើមយួនវានៅក្រៅអាណានិគមរបស់ចិនហើយដល់វារត់ចោលចិនឆ្នាំ77ទៅ
វាទៅចូលជាមួយសូវៀតហើយចឹងបានវាយលឿនណាវាវាយតែប្រហែលមួយអាទិត្យទេដាច់បាត់ទាំងអស់ហ្មងនឹងវាមកសិតតែរបស់ទំនើបឃើញអាផ្លូវលើសូវៀតហ្នឹងវាប្រើកប៉ាល់ហោះនឹងអាផ្លូវក្រោមវាប្រើថែងអារ៉ុកក្រោះនឹងហើយមានទាហានយួនផងនៅបណ្ដាទាហានពួកក្នុងឆ្នាំ78នៅវាយចូលពងចាមនឹងហើយដល់ខ្ញុំកូនខ្ញុំកូនប្រុសខ្ញុំឈ្មោះសំណាងច័ន្ទហ្នឹងបើវាកើតឆ្នាំ1978ដែរបានជាប្រហែលជាមួយអាទិត្យហ្នឹងហើយយើងone week មួយអាទិត្យហ្នឹងយួនវាយមកដល់បដ ாய் ហ្នឹងហើយយើងយួនវាយមកដល់អញ្ចឹងបានយើងដើរបាននៅកូនងាឡើយហ្នឹងហើយដល់ពេលយួនវាយចូលមកហ្នឹងហើយតាអត់មានអីទេហ្នឹងហើយគេរត់ចេញយើងរត់ចូលតារត់ចូលភ្នំពេញធ្វើការជាមួយហ៊ុនសានអស់លោកស្គាល់ហើយហ៊ុនសានមានអស់លោកណាមិនស្គាល់ទេឥឡូវខ្ញុំនិយាយពីហ៊ុនសានហ៊ុនសានបងគេបងអស់របស់ហ៊ុនសែននេះហ្នឹងហើយឈ្មោះហ៊ុនសានខ្ញុំធ្វើការនៅក្រសួងពាណិជ្ជកម្មជាមួយគ្នានៅក្រសួងពាណិជ្ជកម្មក្រសួងដោះដូរហ្នឹងបាទនៅពាណិជ្ជកម្មហ្នឹងនៅផ្សារអូរស័យហ្នឹងតែខ្ញុំនៅអូរស័យហ្នឹងពីដើមគេឲ្យយកផ្ទះតាមចិត្តយកបានយកទៅនៅកើតនៅផ្ទះមួយក្នុងមួយល្វែងហ្នឹងនៅតែឯងយ៉ាងនៅទៅមួយគ្រួសារខ្ញុំមានថ្ងៃមួយខ្ញុំចូលចិត្តយកឡើងខ្ញុំស្ដាប់ព័ត៌មានអាមេរិកហ្នឹងអាមេរិកគេថាគេនឹងយល់ព្រមឲ្យយកជនភៀសខ្លួនណាឲ្យយកជនភៀសខ្លួនទាំងអស់ដាក់នៅស្រុកថៃហ្នឹងគេអត់និយាយថាមកស្រុកខ្មែរទេក៏អត់មកថាមកស្រុកអាមេរិកទេគេថាទទួលជនភៀសខ្លួននៅស្រុកថៃខៅដាងហ្នឹងដល់ឮជនភៀសខ្លួនអញ្ចឹងបានសួរពុនខ្ញុំហ្នឹងកាលនោះខ្ញុំមិនហើយគាត់និយាយថាមិនអីពីពេលឥឡូវគេហៅគេទទួលជនភៀសខ្លួនយើងក៏ទៅអីនឹងប្រពន្ធខ្ញុំហ្នឹងក៏បានដូចចិត្តដែរគាត់ថាទៅក៏រៀបចំអីវ៉ាន់ទៅយកតែមកស្ពាយមកទេក៏ឲ្យអីវ៉ាន់ខ្ញុំច្រើនណានៅផ្ទះហ្នឹងអាណាយកអីហ្នឹងគាត់បាទធ្វើម៉េចឲ្យបានរួចខ្លួនចេញពីភ្នំពេញមកជំរុំខៅដាងហ្នឹងប៉ុន្តែវាមិនបានស្គាល់ខៅដាងហ្នឹងផងមកដល់ទៅនៅព្រៃក្តាមមួយអាទិត្យបាទនឹងបានយើងហៅផ្លូវហ្នឹងចេញមកទៀតមានមនុស្សម្នាក់គូពិសេសដែរដឹងគុណគេដឹងគុណគេគុណគេនោះវាអត់គុណអីទេគុណគេគុណថងថាជួយដប់ជួយហៅមនុស្សដប់កូនចៅយើងហ្នឹងពីស៊ីសផុនហ្នឹងមកខេមណាខេម inside the Cambodia ទេ not Thailand yet ហ្នឹងហើយដល់មកអញ្ចឹងដប់មកអញ្ចឹងទៅយើងក៏ប្របួលអ្នកនឹងមកដែរគេថាគេអត់ចេះអង់គ្លេសគេមិនអាចមកបានហ្នឹងហើយយើងមានអង់គ្លេសមានគ្រូអង់គ្លេសណាពីដើមបងប្អូនខ្ញុំបង្កើតមានណាចង់មកទេឥឡូវយើងเอาវិធីដាក់ដំងហ្នឹងហើយដាក់ដំងទៅទូតអាមេរិកនៅបង្កកនឹងគូនាំគ្នាធ្វើខ្ញុំទៅសេខ្ញុំខំទៅសេធ្វើដំងហ្នឹងបាទមានបានទេយកឡើងគឺតែពីរឿងបែងចែកបាទពួកយើងអត់ដឹងធម្មតាយើងនឹងកើតពីថ្ងៃទីប្រមាណនេះមានអស់លោកណាដឹងធម្មតាខ្លួនឯងកើតថ្ងៃទីប្រមាណនេះខ្ញុំថាប្រកាសជាអស់លោកអត់ដឹងហ្នឹងហើយដូចខ្ញុំចឹងខ្ញុំធ្វើព្រាវខ្ញុំធ្វើព្រាវកាល់កូលេពីរឿងអាយុម្ដាយខ្ញុំប្រមាណបានគាត់មានគ្រួសារខ្ញុំដាក់គាត់អាយុ20អីចឹងទៅហើយឪពុកខ្ញុំអាយុ23 24អីចឹងខ្ញុំមានឯកសារទូរស័ព្ទថ្ងៃនេះដឹងទៅយើងស្រាវជ្រាវអញ្ចឹងតាំងពីកូនទី1រហូតដល់ចុងផុតទៅយើងដឹងថាណាកើតឆ្នាំណាកើតឆ្នាំណាយើងដាក់ឈ្មោះទៅហើយផ្ញើទៅ Embassy គេហៅស្ថានទូតអាមេរិកនៅបង្កកអានឹងយើងធ្វើដំងឲ្យគេហៅយើងទៅអាមេរិកហើយនៅអស់លោកចំនួនហ្នឹងយើងចំនួនឆ្នាំ80ហ្នឹងសិតតែចំនួន Jimmy Carter ហ្នឹងគាត់សាញយល់ព្រមយកជនភៀសខ្លួនពីខៅដាងយកជនភៀសខ្លួនពីខៅដាងហ្នឹងយកមកអាមេរិកឃើញទេរត់ហ្នឹងអស់លោកទាំងអស់នឹងខ្ញុំធ្វើសភាស្រួលបាទខ្ញុំមានឯកសារខ្ញុំច្រើនឯកសារខ្ញុំធ្វើទាហានមានតាំងពីបានបើកបរឡានមានតាំងពីសញ្ញេនៅរដ្ឋមន្ត្រីអីខាងក្រសួងពេទ្យខ្ញុំភ្លេចក្រសួងពេទ្យក្នុងរដ្ឋមន្ត្រីអីបោះត្រាឲ្យខ្ញុំនៅសញ្ញេហ្នឹងថាខ្ញុំមានទាំងអស់គាត់ណាទូតអាមេរិកនឹងឃើញរូបថតខ្ញុំធ្វើទាហាន
ខ្ញុំបានសល់នឹងកប់ទុកនៅសល់នឹងអាហ្នឹងក៏ខ្ញុំជឿប្រពន្ធខ្ញុំដែរគាត់ចេះលាក់ចេះអីរបស់អស់ហ្នឹងគាត់ចេះលាក់អញ្ចឹងបានយើងមកលឿនបានបើកបរយើងពីសង្គមបាទខ្ញុំមានអស់លោកខ្ញុំមានបានបើកបរពីសង្គមខ្ញុំមិនចេះតែកុហកអស់លោកទេខ្ញុំនិយាយហ្នឹងហើយអស់លោកមើលបានបើកបរខ្ញុំហ្នឹងហើយខ្ញុំមាននេះបានបើកបរខ្ញុំអស់លោកឃើញនេះដាក់បានបើកបរហើយនេះបានបើកបរហើយឥឡូវសប្តាហ៍ថ្ងៃនេះខ្ញុំនៅផ្ទះនេះប្រពន្ធខ្ញុំគាត់ខូចនៅផ្ទះនេះគាត់ខូចនៅលើផ្ទះហ្នឹងបណ្ដោយនេះគាត់ខូចនៅលើផ្ទះហ្នឹងឆ្នាំ2019បងប្អូនកុំចំណាយមានស្រស់ដល់នេះតាអីចាក៏មកស្លាប់ទៅវាបងជាអីនោះបងលុយហើយអញបងប្អូនចែកចំណែកវាម្នាក់បន្តិចវានេះហើយវាមិនដល់នេះទុកដាក់ទេទុកដាក់អីគេទុកដាក់សក់មកអើទុកដាក់សក់មកវាមិនមកហើយទុកដាក់បងជាអីតែនេះអស់លុយវាមើលទៅអត់ទេខ្ញុំនេះហើយខ្ញុំសួរគេអស់ចូលមើលនឹងឯងម៉ាក់វាតចូលម្នាក់បន្តិចទៅណាម៉ាក់ខ្លួនឯងវាអត់ដូចទេអាហ្នឹង it's okay mom មិនម៉ាក់យំទេWhy you keep crying, Mom? Why are you crying? Bạn dùng hả mẹ? Cách trả không ai đâu mà sợ tới luôn từ đạo chẳng kia Để cho nâng anh tập đạo chẳng kia đó về nè về để nhầm nè mớ nhầm nâng pa đó về tới về mã sao hạt tới tập đạo chẳng mà chẳng nhầm bên đây cái tập đạo mà cái vô thì chắc của nhầm mơ mạ nâng này ở chặt đấy mạ vô lấy mà ok còn là đừng căn ngày mỗi là bỏ máu định mạ rồi còn đừng là na ba là mấy mà biểu sọt nhom ngày mà nè bỏ màu nó ngắt bỏ màu tha mình na mạ ở côn anh hay nâng bánh nhà chiên kê đã ban thay toa mạ hay bỏ về màu phần nâng mạ ở chặt đây mấy này nó nâng chặt mạ cực chân ngó hay chắc ngó mạ cực chân ngó It's okay, Mom. Nè na trong cõi trong như thiệt mạng tâm tới nên còn đi tới bên tay nhom nơi ta không chật bao nhóm nơi ta kịch bạn bị chụp gái chứ thích cái bạn bị chụp gái chứ giờ vậy lúc này để sao thiệt bạn để giờ lấy mạng tụi nhom đừng ta I take care of you know tụi bây giờ mình có nhầm ở thu bruco sai này nhầm ở đi lúc này và nhầm khai ta đang xây vì lúc này trong vai chẳng nhiều thiệt mã nhầm đắng ấy bên tay nhầm vừa nhầm muối nhầm bị nè bên nhà nhầm thơ bán chả này nhầm buôn mã you know so nhầm của cho anh mạ để thả bờ anything anh mạ bất này chết ở mạ cũng kích chả ok anh con thức khâu ấy bên một màu mà phải tàu ấy có thôi you know con anh khuyên khâu ấy thế con anh thức bọn nuôi mà chờ nè chú cả biết xâm đầy lỡ luôn mãi con xong cả mà tốt hả bạn but tại được không chắc I love you mom you know đây con anh đây
I love you too mom កំសត់កំរល់ជាមួយម៉ាក់តាំងពីជំនាន់ពពករហូតដល់ឥឡូវហើយម៉ាក់មានវាសនាបាត់ប្អូនក៏ខ្ញុំដើរប្អូនដែរម៉ាក់ចាំទេជំនាន់ម៉ាក់មាន baby ហើយទៅដល់ម៉ាក់នៅណាមានតែខ្ញុំនឹងឯងដើរប្អូន2នាក់ម៉ាក់មកទៅដើរប្អូនបាត់ប្អូនអាប្រុសរៀអាចផងអីផងនៅជាមួយពួកបារាំងពួកអីណានៅពេទ្យនឹងចលំខោដាងហ្នឹងម៉ាក់ហើយដល់ពេលប៉ាក៏ផ្ដាំថាកូរ៉េទៅទៅម៉ាក់ហើយប្អូនណាខ្ញុំដើរប្អូនដើរសួរគេថាប្អូនខ្ញុំមានប្អូន2នាក់មកជាមួយតែជួបម៉ាក់ខ្ញុំទៅមានកូនណាគេរត់ឃើញប៉ុន្តែចេះសម្លាញ់គេចេះរកម៉ាក់ឃើញម៉ាក់ទៅនៅមួយមីងវីមួយអ៊ំសិននោះម៉ាក់ចាម៉ាក់ចាំនៅឲ្យដល់មកអាឡៃតាហ៊ាននាំនឹកក្រាបឲ្យខ្លាចវាចាប់ហើយនៅក្នុងចង្កេះខ្ញុំសរមាសរត្បូងសរនេះគឺនៅមកចង្កេះរបស់ខ្ញុំហ្នឹងលាក់ទុកហើយអត់មានល្បេះទេកាលនឹងមិនសិនខ្ញុំអត់ឆ្លាតក៏វាអត់ដែររបស់តែប៉ាគាត់យកមកតាមខ្លួនខ្ញុំមកចិត្តទុករហូតដល់ជួបម៉ាក់ទៅអាចម៉ាក់ខ្ញុំចេះតែជាងកាខឹងដែរបងគេខ្ញុំចេះតូចចិត្តធ្វើស្អីក៏មិនត្រូវខ្ញុំឈឺចិត្តអាម៉ាក់តាមប៉ាកុំប្រកាន់ខ្លួនខ្ញុំមិនណិតប៉ាណាម៉ាក់ខ្ញុំទៅណាអីក៏ខ្ញុំចង់សម្ដៅគាត់ទៅដែរទោះបីថាគាត់ធ្វើខ្ញុំខឹងម្ដងអីក៏ដែរខ្ញុំខ្ជិលនៅចិត្តខ្ញុំទ្រាំបាត់នឹងស្រាប់ខ្ញុំនិយាយថាហើយអីកាលគាត់និយាយពីឈឺគាត់ឯងខឹងគេគាត់ទៅដូចសោយអញ្ចឹងម៉ាក់លេខquáលេខquáនិយាយពីឈឺចៅអរតែចានិយាយពីឈឺមានក្រណាស់ហើយអីចាប៉ុនចឹងមើលចាក់មើលអញ្ចឹងIt's okay mom I will take care of daddy okay you understand ខ្ញុំ take care ប៉ាឲ្យតែប៉ាគាត់ចង់នៅមួយខ្ញុំទៅណាក៏សដៅគាត់ទៅជាមួយដែរជួបការខឹងគាត់ម្ដងខឹងគាត់បងគាត់ឆាប់ចាស់ទៅឲ្យគាត់ស្ដាប់ខ្ញុំខ្លាំងរឹងមាត់ដែរនោះម៉ាក់គាត់និយាយក៏ពីជួចាហើយយើងខឹងគាត់ស្លាប់ចា Yeah I just I just want you to know that I love you so much mom no đừng có thể thương mấy con click bài từng đây chứ mãi không thích ra okay just nhầm không kịch đi ba a we will try our best to take care of him you know nó mà phải anh đi mắt nên bao nên có ông bà còn là miền cồn miền trái có ông bà cái mà you worry about him huh anh là ba mẹ ជីវិតសពថ្ងៃមិនស្រួលទេណាជីវិតសពថ្ងៃអត់ស្រួលទេណាពីជីវិតពីដើមយើងរស់នៅជុំគ្នាសប្បាយណាកូនកាលវាមិនទាន់មានប្តីមានប្រពន្ធយើងនៅជុំគ្នាយើងសប្បាយអស់លោកសប្បាយណាបាយរួមគ្នានឹងឲ្យឆ្លោះគ្នាខ្លះទៅអត់ខ្លះទៅណាមើលទូហ្នឹងទូមួយហ្នឹងមើលឲ្យជុំគ្នាអញ្ចឹងមើលរឿងខ្មោចទៅអាខ្លះហ្នឹងដេកជប់គ្នាអញ្ចឹងណាអាបន្ទប់មានរៀងខ្លួនវាអត់ទៅដេកទេអាខ្លះហត់មកដេកជាមួយម៉ែឪអញ្ចឹងហ្នឹងផ្ទះប៉ុណ្ណាណៃហ្នឹងហើយទី1ហ្នឹងហើយប្រពន្ធយើងប្រពន្ធខ្ញុំហ្នឹងគាត់ខូចទៅឃើញទេគាត់ខូចទៅ3ឆ្នាំហើយណាពី
ปีปอนดับผมวนตอนปีปอนมาปียังเกิดเมื่อใบชนะมา7 ใบชนะมาละใบชนะจ้ะนักกอดนั่นไงมีอนุสาวรีย์นักกอดมันละอจีเลยนะยังนักโกนค่ะนะยังนักปนนะนักจ่ายอย่างเงี้ยจังแต่เลี้ยงจ่ายบางลานได้แผ่นดอกมองได้นั่นสกในสรูจังสกในนายนาต้องอ้อผัวเบียตัวเลี้ยสกในตัวเลี้ยมันเสมียนลานยังไอจีกองtừนิบานtừ xa từไอบานนั่นไปยังจีมือพ้องใครอาลานนะวิจุลจิโกจุลอิมอยังจะคลายtừ rồiยังนักสมัยchỉ đồ gì ta dừng đại dừng miền Bắc Pôn câu đó dừng nước phụ quạt ta chứ nước phụ quạt ta chứ lấy đại dừng cầm sát nói ở miền Cù Sa dừng có đi chợ luộc tới nói về miền ấy nói về còn ta dừng dây lên cho môi nhẹ sọc mai khai đá nói còn đang bị cái ấp sọc anh chẳng tới nói nó cái sụt nút sầu đi ấy tới pin nút khai tới rồi dừng dây chẳng tới bòn ôn khai tớiลูกขยมมาเลยอายุจึง70 ไปนะขยมเลยถือลานถือตัวลานถือเส้นลานดำเสยในกระเตี้ยขยมบานปุ๊เสยขยมบานไอ้ขยมดำสนาวขยมดำสดายดำโบเมียนเอามนุษย์จำนวนกรอยลูกทั้งออกมนุษย์จ้าคือชุบในใหญ่มนุษย์จ้าอัดเมียนดำโบเมียนไอ้เอาพวกเปรย์มนุษย์จ้าใหญ่ปีมนุษย์เขามายุมาไพ่นูมาอายุมาพยนะเมียนมายาในคอมเรียนนะเธอไอ้เอาเธอกะกะเอาสรูลยังไงปันเบียมันได้สรูลแล้วเธอไอ้ก็มันได้สรูลยังไงในสหรัฐอเมริกมหาเศรษฐียังอัดสกอลนังมุกอนามวยมหาเศรษฐียังสกอลขนมตู้เฮ้เนี่ยขนมไอ้ยังในเฟซบุ๊กเฮ้เราไปท้าเอาสกอลตัวมุกนี่ยังสกอลช่วงการกีดาวจะเล่นสกไม้อันนี้กีดาวสีขาวใครเนี่ยกีเปียอาจ้าไอ้นั่งchẳng mà thà nè millionaire dân bà mới là cái tình xa tình mà hộp tình ấy môi dân nó dân ở trong cái miền lối chợ này nè không riêng stay in school nè còn chờ đang ở nó thử stay nó không riêng tới với ban lối chợ này là bà nào mình không riêng cứ bà này ấy nha khi mình ai như vậy ấy bà nó bà này còn khi mình đăng ở vậy ở đằng khạc la mà đằng khạc la là dân ở trong riêng thì cả dạpมันถ้าจังไงสมออกลูกทั้งออกโกนใจทั้งออกไอ้เนี่ยได้สกอร์ขยมก็ได้มันสกอร์ก็ได้ไอ้ขมิ้นนั่งจีบใส่ขมิ้นขมายนั่งขยมใหญ่ที่ขยมมันใหญ่จมูกอเมริกันขยมใหญ่จมูกขมิ้นขมายทั้งออกได้ในสกขมายก็ได้ในสหรัฐอเมริกก็ได้นั่งนั่งคลาสที่ฉลาดจึงขยมก็เมียนได้คลาสโอเคอ่อนจึงขยมก็เมียนได้คลาสที่สมาร์ทขยมก็เมียนได้โดยเฉพาะสมออกลูกนั่งประดายโกนได้ใจได้เอาคอมเรียนได้เอาสเตย์ในขนมสลาเรียนสนะในสลาเรียนcáiแมนสนะได้ในสลาเรียนนี่เอาเรียนเอาจับจ้องจับดาวโยธรรมมุกได้เนาะโยธรรมมุกได้เรียนไอ้เนาะไปถ่ายเรียนล้านเรียนล้านเอาจับได้เนาะเรียนเธอไอ้เธอคอมพิวเตอร์เรียนเอาจับได้จังมันท่าอาจเมียนไอ้พนามพญาที่ได้สมออกลูกทั้งออกบ้านสนุกสบายอายุยืนอยู่เจียนร้อนก็ไม่เคลียร์ลายนะเอาลูกหน้าสมจะเมียบเดีย